ក្រៅពីដែលមានការបាញ់បោះដោយសេរីផ្អើលអស់ប្រជាពលរដ្ឋនៅរមណីយដ្ឋានកេរីរមរួយមងស្រាប់តែពេលនេះសម្ដេចវរៈធិបតីហ៊ុនម៉ាណែតលោកបានមានប្រសាសន៍លើកឡើងច្បាស់ច្បាស់នឹងសម្ដៅទៅកាន់ក្រុមអ្នកក្លាហានអត់ខ្លាចច្បាប់ទាំងនោះចោមចោមថាបងប្អូនជាទីគោរពរាប់អានប្រកាសជាបានជ្រាបហើយមានការបាញ់បោះដ៏កក្រើកនៅភ្នំកេរីរមជាពិសេសប្រមាណជាជាង200គ្រាប់ដោយបាញ់ឡើងទៅលើមេ ក្រៅពីតែមានខួបកំណើតរបស់កូនលោកធំម្នាក់នៅទីតាំងខាងលើហើយមិនត្រឹមតែប៉ុណ្ណោះការបាញ់បោះនោះផងដែរគឺមានអ្នកចូលរួមជាច្រើនមានប្រុសមានស្រីប៉ុន្តែចុងក្រោយនេះមានការចូលមកសារភាពជាបន្តបន្ទាប់នៅក្នុងនោះក៏មានអ្នកគេចទៅក្រៅប្រទេសផងដែរពាក់ព័ន្ធជាមួយនឹងរឿងនេះសម្តេចវរៈធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនៃប្រទេសជាជាតិកម្ពុជាក៏មានប្រសាសន៍ចំចំចំពោះរឿងនេះជាពិសេស ចំពោះអ្នកដែលបាញ់បោះទាំងនោះនឹងមិនអាចរួចខ្លួនទេនឹងយកមកអនុវត្តតោតាន់តាមផ្លូវច្បាប់ឲ្យដល់ទៅបានដូច្នោះកុំអោយប្រិយមិត្តទៅបើជឿរឹងចាំជួយសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពុកម៉ែបងប្អូនប្រកាសជាបានជ្រាបហើយការបាញ់នៅលើភ្នំកិរីរម្យគឺជារឿងមួយដែលផ្ទុះក៏ក្រោកយ៉ាងខ្លាំងនឹងជាពិសេស សម្បីតែប្រមុខរដ្ឋថាពីបាននៅក្នុងព្រះរាជាណាចក្រកម្ពុជាក៏សងដែងនឹងការមិនពេញចិត្តយ៉ាងខ្លាំងចំពោះរឿងនេះរហូតដល់ស្នាឲ្យអាញាធិបតេយ្យនិងក៏ដូចជាត្រូវតែមានវិធានការបន្ទាន់ដើម្បីຈັດការក្រមទាំងនេះក៏ឲ្យមានការលើកក្រោយបន្តទៀត នៅក្នុងឱកាសបន្តជួបសំណេះសំណាលជាមួយនឹងគណៈកម្មកាប្រមាណជា18108អ្នកនៅខណ្ឌកម្ពុជានារីចិត្តនីភ្នំពេញនៅក្នុងថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2023នេះសម្តេចវរៈធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាបានមានប្រសាសន៍បញ្ជាក់យ៉ាងច្បាស់ពលពន្ធជាមួយនឹងបុគ្គលមួយក្រុមដែលបានជួបជុំគ្នាផឹកស៊ីសប្បាយក្អាយនៅរមណីយដ្ឋានអូសៀនជាតិ នៅក្នុងព្រះសូរាមរិទ្ធកោសមាមីនីរតគិរីរមដែលថែមទាំងបានបាញ់បោះនៅកំភ្លើងដោយសេរីរហូតទៅដល់នំគ្នាឲ្យមានការផ្ទុះផ្អើលដល់ប្រជាពលរដ្ឋដែលទេសចរនៅទីនោះនឹងមិនត្រឹមតែបណ្ណដែរនៅពេលកន្លងទៅនេះក្រុមអ្នកខ្លះហានទាំងនោះក៏សំសួននឹងគួបញ្ជូន ប្រយោជន៍ការពីទឹកដីមុនគេនៅពេលដែលមានបន្ទូក្របអាវុធការពីទឹកដីផ្ទុះឡើងនេះគឺសម្ដេចធិបតីហ៊ុនម៉ាណែតក៏បានមានប្រសាសទាំងទឹកបុកញញឹមញញែងថាថ្ងៃមុននឹងនៅករីរុំប៉ុន្មានអ្នកនោះគឺគេបាញ់បោះផ្អើលប្រជាពលរដ្ឋប่าរោកឃើញគឺដកចេញពីក្របខណ្ឌតែម្ដងហើយសម្បូរអ្នកកាចអ្នកកាចនឹងផឹកបាញ់ហើយខ្ញុំនឹងអាមួយរឹតវៃគេនៅប្រវៀនេះនោះ ខ្ញុំនឹងហ្នឹងអារោគអ្នកបាញ់នឹងតើតែរោគអត់តាន់ឃើញខ្ញុំនឹងប្រាប់ថាអ្នកបាញ់នៅក្នុងក្រងនឹងគួរតែ ចោះកងត្រាតែម្ដងទៅបើមានផ្ទੂវអាវុធការពារទឹកដីសូមស្ម័គ្រចិត្តទៅសមរភូមិមុនគេនឹងមិនត្រឹមតែបណប់បញ្ជូនទៅតែម្ដងខ្ញុំចូលចាត់អ្នកខ្លះហាននឹងសូមរំលឹកផងដែរថាកាលពីវេលាម៉ោង4:30នាទីរសៀលថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2023កន្លងទៅមានករណីផ្ទੂវអាវុធជាច្រើនគ្រាប់នៅចំណុចចម្ការតែស្ថិតនៅក្នុងភូមិថ្មីឃុំចំបក់ស្រុកភ្នំស្រួយនៃខេត្តកំពង់ស្ពឺតែការផ្ទੂវអាវុធនេះមិនមែនជាការ កាត់ឡើងព្រោះតែមានការបាញ់តទៅដោយការបង្ក្រាបបទល្មើសអវ័យមួយនោះទេតែគឺជាការបាញ់លេងកំសាន្តបន្ទੂអារម្មណ៍ដែលបង្កដោយមនុស្សមួយក្រុមដែលនាំគ្នាជួបជុំផកស៊ីអូផអូសាតូថ្ងៃខួបកំណើតកាលណាដែលការបាញ់បោះដោយសរីនេះទៀតសោតគឺមនុស្សមួយក្រុមនោះបានបន្តបាញ់បន្តបណ្ដាក់គ្នារហូតដល់វេលាព្រឹក ថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2023ដោយចំណោព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like